នេះជាប្រវត្តិត្រួសត្រាសរបស់ខេមរៈស្រីពៅនៅរុស្ស៊ីថ្ងៃទី28ខែមករានេះសពរបស់អតីតតារាចម្រៀងស្រីញញឹមស្រស់កញ្ញាខេមរៈស្រីពៅត្រូវបានបូជាតាមប្រពៃណីខ្មែរហើយនៅឯវត្តសំរងអណ្ដែតដែលមានវត្តមានចូលរួមចែករំលែកទុក្ខពីសំណាក់ក្រុមគ្រួសារមិត្តរួមសិល្បៈសាព័ត៌មានក៏ដូចជាអ្នកគាំទ្រជាច្រើនដែលឡែកងាកមកដឹងប្រវត្តិត្រួសត្រាសមួយចំនួនរបស់អតីតតារាស្រីរូបនេះវិញម្ដងគួរឲ្យដឹងថាកញ្ញាខេមរៈស្រីពៅបានកើតក្នុងឆ្នាំ1990មានបងប្អូនបង្កើតចំនួន6នាក់ប្រុស3នាក់ស្រី3នាក់ដែលនាងគឺជាកូនស្រីពៅនៅក្នុងគ្រួសារនិងមានឪពុកឈ្មោះថាស៊ីថននិងម្ដាយឈ្មោះសំរៀបកញ្ញាខេមរៈស្រីពៅនាងគឺជាក្មេងដ៏ល្អប្រពៃនិងមានអត្តចរិតស្លូតបូតចេះគោរពចាស់ទុំរួសរាយរាក់ទាក់តែងតែធ្វើឲ្យមនុស្សជុំវិញខ្លួនសើចសប្បាយរីករាយជាមួយនាងជានិច្ចរីឯនៅសាលារៀនវិញស្រីពៅក៏ជាសិស្សល្អនិងមិត្តល្អដោយសារតែមានទេពកោសល្យសិល្បៈបាក់តាំងពីកំណើតពេលរៀននៅសាលានាងតែងតែធ្វើឲ្យអ្នកគ្រូលោកគ្រូក៏ដូចជាមិត្តភ័ក្ដិសើចសប្បាយជាមួយនឹងការសម្ដែងសិល្បៈរំជើងរបស់នាងស្រីពៅមានអត្តចរិតទន់ភ្លន់ចូលចិត្តធ្វើអំពើល្អនិងការងារសប្បុរសធម៌តាំងពីតូចយ៉ាងណាមិញក្រោយពីនាងចូលប្រឡូកនៅក្នុងវិស័យសិល្បៈចេះរកលុយដោយខ្លួនឯងមកនាងតែងតែចំណាយថវិកាផ្ទាល់ខ្លួនដើម្បីធ្វើកិច្ចការមនុស្សធម៌ធ្វើបុណ្យនិងជួយដល់អ្នកទីទ័លក្រជានិច្ចប៉ុន្តែមិនថាយ៉ាងណាក្តីចាប់តាំងពីចាប់ផ្ដើមមានជំងឺមកខាងក្រុមគ្រួសាររបស់ស្រីពៅក៏បានយកនាងទៅព្យាបាលនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែដោយសារអាការៈនៅតែមិនធំធាត់ខាងក្រុមគ្រួសារក៏បញ្ជូននាងទៅព្យាបាលបន្តនៅឯប្រទេសថៃនិងចុងក្រោយបង្អស់គឺនៅប្រទេសឥណ្ឌានេះឯងក៏ប៉ុន្តែនៅតែមិនអាចជួយបានរហូតកញ្ញាខេមរៈស្រីពៅក៏បានបាត់បង់ជីវិតនៅថ្ងៃទី25ខែមករាឆ្នាំ2019វេលាម៉ោង 12:02 នាទីថ្ងៃត្រង់នៅឯប្រទេសឥណ្ឌាតែម្ដងយ៉ាងណាមិញមហាជនជាច្រើនក៏បានបង្ហាញពីការសោកស្ដាយជាខ្លាំងដែលបាត់បង់នៅតារាចម្រៀងស្រីដ៏មានទេពកោសល្យនិងអត្តចរិតដ៏ល្អប្រពៃម្នាក់ចំណែកឯលោកខេមរៈស្រីមុននិងក្រុមគ្រួសារវិញក៏ត្រូវបាត់បង់នៅប្អូនស្រីដែលជាទីស្រឡាញ់ប្រកបដោយកម្លាំងធម៌ម្នាក់ផងដែរសូមចូលរួមរំលែកទុក្ខផង។